ការនៅស្រុកថៃចិញ្ចឹមប្អូនតាំងពីក្មេងរហូតដល់ប្អូនធំនឹងរៀនចប់បរិញ្ញាបត្រតែឥឡូវត្រូវជួបគ្រោះថ្នាក់ចរាចរណ៍បាត់បង់ជីវិតនៅស្រុកគេបាទគួរឲ្យសោកស្ដាយដែរបាទខេត្តបន្ទាយមានជ័យសពពលករខ្មែរស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ត្រូវសម្បត្តិកិច្ចថៃបញ្ជូនមកកម្ពុជាតាមច្រកអន្តរជាតិប៉ោយប៉ែតប្រគល់ឲ្យសញ្ញាតនៅម៉ោង 5:15 នាទីល្ងាចថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2017នៅវត្តបាលីលៃសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតអ្នកស្រីទុំត្រូវជាប្អូនស្រីជនរងគ្រោះបានប្រាប់ថាបងស្រីរបស់ខ្លួនឈ្មោះសចន្ទាពើស្រីអាយុ33ឆ្នាំមុខរបរជាអ្នករកស៊ីឈ្នួលលក់ដូរនៅខាងនៅខេត្តឆាក់ឈិងសៅប្រទេសថៃមានស្រុកកំណើតនោះនៅភូមិស្ទឹងចាស់ឃុំកុយម៉ែងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យត្រូវបានរថយន្ត Nissan មួយបង្កលាស់បើកបរដោយជនជាតិថៃបើកវ៉ាជ័យគ្នាបានតាក់ចង្កូតម៉ូតូជួររករួននៅវេលាម៉ោង 11:00 នាទីកាលពីថ្ងៃទី6ខែវិច្ឆិកាបណ្ដាលឲ្យជួររករួនបែកក្បាលរងរបួសធ្ងន់ភ្លាមនោះក៏យកទៅសម្រាប់ជាបាននៅមន្ទីរពេទ្យប្រចាំខេត្តឆាក់ឈិងសៅរហូតដល់បាទគឺយប់មិញនេះត្រូវយកមិញនឹងគឺជួររករួនបានស្លាប់បាត់បង់ជីវិតហើយសាច់ញាតិក៏បានបញ្ជាក់ថាសពខាងលើជាកូនក្មេងកំព្រាដែលបានទៅធ្វើការនៅថៃនឹងតាំងពីក្មេងហើយរកស៊ីឈ្នួលឲ្យគេនឹងគឺដើម្បីចិញ្ចឹមប្អូនរស់នៅស្រុកខ្មែរនឹងជួយឧបត្ថម្ភឲ្យប្អូនរៀនសូត្ររហូតដល់ទើបតែបានចប់បរិញ្ញាបត្រថ្មីថ្មីតែជាអក្សរបងស្រីបានទៅចោលប្អូនបាត់បងជីវិតទៅចោលប្អូនអូចាអញ្ចឹងសង្ឃឹមថានិយាយថាជីវិតតស៊ូអញ្ចឹងណាគឺញាតិទៅនៅស្រុកគេបងស្រីគាត់ទៅធ្វើការស្រុកគេណាហើយគាត់ចាំបងប្អូនគាត់ឲ្យបានរៀនចប់បញ្ញាបត្រណាចាអញ្ចឹងសង្ឃឹមថាបងស្រីកើតជាតិណាណាជាតិក្រោយមានប៉ិតសម្រាប់បងអាយុវែងចាកុំឲ្យមានដូចនេះយើងបានត្រឹមមកចូលរួមសោកស្ដាយទេព្រោះស្រុកគេបើអឿនលឿនណាបាទថាសពនោះត្រូវបានបញ្ជូនមកខ្មែរយើងនឹងព្រឹកមិញផងដែរមកដល់វត្តបាលីលៃហើយប្រគល់ឲ្យប្អូនហ្នឹងគឺរៀបចំពិធីបន់តាមប្រពៃណីតែយើងគួរឲ្យសោកស្ដាយដែរបើយើងគិតទៅថាជីវិតក្មេងកំព្រាហើយតែគាត់ហើយថាគាត់បងគេអញ្ចឹងគាត់ទទួលបន្ទុកក្នុងការចិញ្ចឹមប្អូនចាអ្វីដែលសំខាន់គឺអ្នកដែលសោកស្ដាយនោះគឺបងប្អូនណាដែលគាត់បានចាប់បញ្ញាហើយមិនទាន់បានមានជីវភាពណាសមរម្យមានលុយអីដើម្បីតបស្នងដល់បងស្រីឬក៏ចិញ្ចឹមបងស្រីបងស្រីរស់ស្រួលកុំឲ្យលំបាកទៅធ្វើការស្រុកគេអីទេឥឡូវមិនទាន់បានមានឱកាសផងក៏បងស្រីវាចាក់លោកទៅចាប់បងប្អូនចឹងថាបើយើងក៏យើងស្ដាប់អត្ថន័យអត្ថបទថាចិញ្ចឹមប្អូនតាំងពីក្មេងចាំបងប្អូនតាំងពីក្មេងរហូតដល់ធំរហូតដល់រៀនចាបងនិយាយទៅប្រៀបដូចជាឪពុកម្ដាយអញ្ចឹងបងអត់ពីឪពុកម្ដាយទៅគឺបងស្រីហើយបើបងស្រីចិញ្ចឹមបីបាច់ហើយប្រៀបដូចជាឪពុកម្ដាយអញ្ចឹងបាទអញ្ចឹងមិនថាយើងត្រឡប់មកវិញថាធ្វើការនៅស្រុកគេគឺប្រប៉ាមើលមិនឃើញទេវាសនាជីវិតបាទបើស្រីសុខស្រួលទៅគាត់យើងគូត្រេកអរជូនពរទៅប៉ុន្តែបើសិនជាបាទមានបញ្ហាបាត់បង់ដល់ជីវិតឬក៏បងប្អូនខ្លះគាត់ប្រឈមនឹងជាប់ពន្ធនាគារទីជាຕົកលំបាកក្តីលំបាកផងដែរ